tính rút dân mùi kriêng thèm chun mùi kriêng ជម្រាបសួរបងប្អូនអង្គភូមិទាំងអស់គ្នាកាន់តែអស្ចារ្យកាន់តែអស្ចារ្យក្នុងឱកាសសម្ពោធការរះលក់រថយន្តនៅបងរំលោះរបស់ក្រុមហ៊ុនខាផាវើរសាខាទី3ផ្លូវជាតិទី3ដែលមានទីតាំងនៅរង្វង់មូលចោមចៅក្រុងភ្នំពេញក្រុមហ៊ុននឹងមានប្រូម៉ូសិនដ៏ធំសម្បើមមានតែមួយគ្មានពីរអតិថិជនទាំងអស់នឹងទទួលបានសិលាឆ្នោតគ្រប់គ្រប់គ្នាទិញរថយន្តមួយគ្រឿង ហើយជួនប្រាំពើចំណុចសម្រាប់បងប្អូនអំពូមីទាំងអស់គ្នាគឺមានដូចជាចា៦ធ្វើផ្លាក់លេខជួន2ឈៀកជួន3ចាក់សាំងមកពេញជួន4បដូរប្រេងម៉ាស៊ីនប្រេងប្រអប់លេខដូរតម្រងជួន5បោកពូកូលីលាងម៉ាស៊ីនដូរប្រេងម៉ាស៊ីន6បងរៀនបើកបរដែលអត់ចិត្តខ្លាំង7ចា គឺបើកជួនដល់ផ្ទះដឹកជួនដល់ផ្ទះ20-30គ្រឿងតែម្ដងសូមកុំអោយប្រូម៉ូសិនដ៏អស្ចារ្យនេះកន្លងផុតឲ្យសិនណាព្រោះពេលវេលាមានកំណត់សូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ក្រុមហ៊ុនខាផាវើរសាខាថ្មីដើម្បីទទួលបាននូវប្រូម៉ូសិនដ៏អស្ចារ្យនេះជាមួយនឹងបុគ្គលិកដែលរួសរាយរាក់ទាក់ឡានស្អាតស្អាតច្រើនជម្រើសជាមួយនឹងការប្រឹក្សាលក់នៅក្នុងរូបរថយន្តដ៏ឥតគិតថ្លៃ តម្លៃក្រោមទីផ្សារនិងផ្ដល់ជូនទំនុកចិត្តខ្ពស់